ួតនេះជូនទៅដល់ admin ជីចកផងបាទគាត់កំពុងតែទស្សនាបាទថាផ្ញើជូនគាត់ផងគាត់គ្រប់ត្រទាត់ទៅទាត់មកមកវិញសងទៅសងមកទេអូយក្បាលពោះរបស់ផនអេក្លមលេពីដៃរបស់ផនផនអីច្រត់មួយកែងរបស់ផនផនបងប្អូននៅទីនេះហូកិលទាត់កាប់ត្រឡប់មួយដៃទៅអូនបិទទឹកឆាយកណ្ដឹបដៃសនៅចិត្តមួយជើងអូយកែងទាត់មួយជើងរបស់តម្រៃភ្លុកពិឃាតកូនសិស្សរបស់លោកគ្រូតាញៅម៉ាក់នឹងលោកគ្រូម៉ាក់សខុនបាទស្មានតែប្រហែលជាលោកគ្រូតាមិនទាន់គេងទេមិនទាន់សម្រានច្រឡំបាទច្រឡំគេងច្រឡំបេប៊ីបាទច្រឡំបេប៊ីវវទៅវិញត្រូវពាត់របស់គ្រូតាបាទបីទឹកលក្ខណៈគុណខ្មែរណាផលភ័ណ្ឌបាទអូយជើងធ្ងន់ណាសងមកវិញអូយផនអេកបាទទាត់ជើងក្រោមអញអីមិននាំគ្នាទាត់ជើងក្រោមទាំងអស់គ្នាអញ្ចឹងបាទអើសុំជើងក្រោមមួយដែរមកអើមួយទៅមួយមកជើងក្រោមដូចគ្នាអើដាក់វើកមកកំប៉ុងសិនទៅឲ្យមានកម្លាំងបាល់ប្រព័ន្ធចង់ដាក់ដែរតែកំពុងវាយដាក់មិនកើទេទាត់ជើងក្រោមអូមិនយូរទេមិនយូរទេទាត់ជើងក្រោមកាប់គោរំជួយម៉េចកាប់គល់រំជួយម៉ែណែបើកាប់មួយជើងចឹងទៅអត់អលំគេហៅថាកាប់គល់រំជួយម៉ែបើកាប់ម៉ាំងទៅដួលព្រុសគេហៅថាកាប់គោរំលំដើមកណ្ដាប់ដៃសអនិច្ចិតមួយដៃសឡប់បាត់យើងហៅថាសជ័យទាត់ខុសកាប់ត្លាចខុសអត់ត្រូវឆក់ដៃចេញមួយរបស់ផលសុភ័ណ្ឌអាយក៏អរគុណទៅដល់លោកគ្រូរាយសុផែនដែលបានបន្ថែមនៅវិជ្ជាគុណឲ្យខ្ញុំកន្លែងណាខ្វះខាតកន្លែងណាស្ទើរកែងមួយពីរស្ទៀងឆាបរបស់ផលសុភ័ណ្ឌដើរចូលពីផលបត់ទាត់ជើងក្រោមកណ្ដាប់ដៃមួយពីរអូយផាន់អេកក៏ខ្លាំងដែរកីឡាករមកពីប្រទេសថៃទាត់មួយជើងរបស់ផលសុភ័ណ្ឌជើងធន់ធន់ដូចគ្នាលក្ខណៈគុណខ្មែរតែ3ទឹកទេគុណខ្មែរ from Cambodia original Cambodia គុណខ្មែរញាក់មួយទាត់ខាងក្រោមអូបាទញាក់ជើងមួយរបស់មង្គលខៀវដើរចូលពុកម៉ែបងប្អូនដែលទស្សនានៅក្នុងពេកនឹងការ live ជួយ share ទាំងអស់គ្នាចប់ទឹកទី1ទឹកទី2បាទ2ឥឡូវយើងចូលដល់គូអន្តរជាតិចុងក្រោយហើយដំរីភ្លុកពិឃាតជាមួយនឹងកីឡាករថៃផ្ញើជូនការប្រកួតនេះជូនទៅដល់ admin ជីចកផងបាទគាត់កំពុងទៅទស្សនាបាទថាផ្ញើជូនគាត់ផងគាត់គ្រប់ត្រទាត់ទៅទាត់មកនេះដៃ1 2
បាទខ្ទាស់បន្តិចចំតឡោកាពីប្រដាប់ប្រដាប់កាពីប្រដាប់ផលសុភ័ណ្ឌផលសុភ័ណ្ឌមកគូក្រហមហើយមកគូខៀវកីឡាករដែលមកពីប្រទេសថៃទាត់ជើងក្រោមច្រត1ញាក់ដៃចូលហើយបាទមកគូខៀវនេះបបៃហើយគាត់ធ្វើមិនដឹងបាទរាប់របស់គាត់នឹងណល្អមិនផ្ដេះផ្ដាសទាត់ជើងក្រោមអូយទាត់ជើងទាត់ជើងមួយជើងទៀតទាត់ជើងក្រោមសងមកវិញទាត់មួយជើងកាប់ត្រឡាចរបស់បង្គោលខៀវមួយដៃចូលក្បាលពោះរបស់បង្គោលក្រហមផលសុភ័ណ្ឌតែ3ទឹកទេអូយកាប់ត្រឡាចលាត់ណាស់ងាញ់ដោយភេសជ្ជៈពើកំពុងវើកចឹងមើលដើរចូលពីមកគុលខៀវទាត់ជើងក្រោមទាត់ជើងក្រោមមួយដៃរង្វង់ប្រច័នមកដល់ទេទាត់ជើងក្រោមរបស់ផលសុភ័ណ្ឌយកដៃចូលអាយ៉ូបាទតែនណាស់មកមួយជើងនេះអូបាទឮខ្លាំងមែនតើបាទឥឡូវលោកសុំសម្រាកបន្តិចសិនបាទគឺឲ្យគាត់ស្រួលបន្តិចបាទណែនណាមកជើងនេះឈឺណាស់បងប្អូនអើយលឺផ្លុកអានឹងលឺផ្លុកឯណាបើលឺផ្លាច់អើហ្នឹងអត់មានប្រដាប់ការពីអត់មានប្រដាប់ការពីទស្សនាម្ដងទៀតនេះផ្លឹបអូពីក្រោមឡើងទៅទៀតដាច់ខ្សែបាត់ទៅហើយដាច់ខ្សែបាត់ទៅហើយឈូសពីក្រោមនេះហូចអូយ my god បាទលោកវថានេះហើយអានឹងមានតឡោកការពីផងបាទបើអត់មានតឡោកបាច់ទេលេងអូបាទឈូសពីក្រោមបែបនេះគឺញាក់សាច់ហើយបាទបាទលេងនឹកឃើញ2ឆ្នាំអីនោះមិនមានតឡោកអត់អីទេបាទតែមកកន្លះខែទេអត់អីទេអូគ្រូម៉ាក់សមឿនគាត់ថាគាត់អាសាចឹងណាស់អត់អីទេបាទគ្រូម៉ាក់សមឿនលើដាក់កាទៀវចិត្តមានទៅផងនឹងមានអីទៀតហ្នឹងងប់ចកេះបាត់ហើយបាទគ្រូម៉ាក់សមឿនគាត់ថាគាត់អត់ខ្លាចប្រពន្ធនេះបាទប៉ុន្តែប្រពន្ធអត់ខ្លាចគាត់ណាស់ប្រពន្ធគាត់អត់ខ្លាចគាត់ទៅណាទៅតាមរហូតអត់ទេគាត់កលោះណាអូគាត់កលោះហ្នឹងកលោះអាមិនដែរបងគ្រូនឹងមិនសិនបើថាដាច់កចាប់ការពីបាទដាច់បាត់ហើយអូបើមានអ្នកឈ្នះអាវបាទកម្ពុជាអូនោះស្ដាយដល់ឈ្នះគ្រប់សពហ្មងនៅព្រៃវែងឈ្នះបាទអាវក៏ឈ្នះលុយគាស់មកក៏ឈ្នះម៉ូតូក៏ឈ្នះអ្នកឈ្នះ 50,000 មិញអត់ទាន់ឡើងមកយកឥឡូវខាងនេះឈ្នះអីឈ្នះបេដូងបាទឈ្នះបេដូងខ្ញុំហ៎ទៀតតាគូអឺគូពេតខ្ញុំបាទបងប្អូនអ្នកព្រៃវែងសូមកម្លាំងចិត្ត1មកបាទបាទណែឃើញទេបាទអ្នកព្រៃវែងបាទអញ្ចឹងយើងចង់កចាប់ការពារនេះសិនបងប្អូនបាទដាច់បាទសូមអធិស្ឋានបងប្អូនដែលទស្សនាតាមរយៈការ live បាទ Facebook page ក៏ដូចជាតាមរយៈកញ្ចក់ទូរទស្សន៍បាទមួយជើងអំបញ្ញមិញរបស់ដំរីភ្លុកប្រកិតយើងនេះគឺកចាប់ការពីរបស់កីឡាករថៃដាច់បាត់ហ្មងបាទប៉ុន្តែដាច់អញ្ចឹងម៉ោងយើងក៏ stop ដែរបាទអត់ទៅណារួចទេបាទនៅមិននាទី8វិណោះអូយអរគុណបងកាមេរ៉ាបាទអំបញ្ញមិញគឺបងប្អូនយើងក៏នៅខាងបាទជ្រុងខាងនេះក៏ថានារីនឹងគាត់ចូលចិត្តហាត់បដាល់ឥ
ឥឡូវបងប្អូនណាដែលចង់ហាត់បដាលសូមលើកដៃបាទលើកដៃបងប្អូនបាទលើកដៃទៅហោះមកហាត់បដាលនេះសូមហ្វេនបដាលយើងបាទសិនអ្នកស្រឡាញ់បាទលើនេះលោកអញ្ញាកដាគាត់ជម្រាបពីជម្រាបត្រាផលសុខភាពឲ្យជាយាមបាទកុំឲ្យខុសច្រើនដងទាត់ជើងក្រោមទៀតហើយរបបដំរីភ្លុកពីគេផលសុខភាពជ្រត់មួយជើងដាក់ចុះកដាប់ដៃ1 2បាទទាត់ជើងក្រោមរបស់ផលសុខភាពមួយដៃចូលក្បាលពោះលោណារឹងម្លេះបាទផុនអេកនៅតែដើរចូលបាទផុនអេកនៅតែដើរចូលទាត់ជើងក្រោមកែងបាត់របស់បាទស្ទាក់ឆាប់ទាត់កាប់ត្រាចកែងរបស់ផលសុភ័ណ្ឌចាប់បានហើយលែងវិញកែងស្ទាក់ឆាប់មួយបាត់ក្នុងបាទអ្នកឲ្យទឹកស្រែកប្រាប់ខាងក្រោមកែងរបស់ផលសុភ័ណ្ឌកូខៀវមិនទាន់បានធ្វើទេដើរចូលបន្ត2000អេកដើរចូលទៀតបោះជង្គង់ទាត់មួយកាប់មួយជើងអត់ធ្វើអីចេះទេបាទចូលមែនតាចូលអត់បានចេញអាវុធទេរបស់ផនអេកកែងរបស់ផនអេកសងមួយដៃទឹកទី2 and of second round ទឹកទី3ជាទឹកផ្ដាច់ព្រាត់ fight no round ទឹកទី3ដែរជាទឹកផ្ដាច់ព្រាត់ផាន់អេកដើរចូលហើយផលសុភ័ណ្ឌទាត់មួយជើងចេញមួយដៃជាប់ជើងបាត់បៃក្បាលពោះពីរដៃរបស់ផលសុភ័ណ្ឌច្រត់ចេញអូយផាន់អេកឆ្លាតបាទផាន់អេកប្រុងបាត់កែទាត់មួយជើងអីយោចាំបាត់ហើយបាទផាន់អេកពេលចំតឡោកធ្វើមុខឈឺដល់ពេលផលសុភ័ណ្ឌចំតឡោកធ្វើមុខសោចតាមពិតគេហៅសោចបន្លំទុកបាទសោចរក្សាចំហោអាទៅទៀតទាត់មួយជើងរបស់ផលសុភ័ណ្ឌយោងដៃយោងដៃទាត់កាប់មកវិញសងទៅសងមកទេអូយក្បាលពោះរបស់ផនអេកឡំលេពីរដៃរបស់ផលសុភ័ណ្ឌអីច្រត់មួយកែងរបស់ផលសុភ័ណ្ឌបងប្អូននៅទីនេះហូកលទាត់កាប់ត្រឡាចមួយដៃទៅហូតបាច់ទឹកឆាយកណ្ដឹបដៃសនៅចិត្តមួយជើងអូយកែង1 2 Pulse up បាទសូមអរគុណកីឡាករបង្គោលក្រុម Pulse up ទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី3បាទ